អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីស្ទើមិនជឿតើបតីម្ដាយធោះស្រីអូនសម្រស់ធម្មជាតិយំចែងមុខបោកស្រ័យថាតាំងពីខ្លៃជាម្ដាយធោះមកគាត់ដាច់បាយហើយគ្មានលុយឡើយកាលពីល្ងាចថ្ងៃទី24ខែកុម្ភៈឆ្នាំ2021នេះ មហាចលជាច្រើនសម្ដែងការភ្ញាក់ផ្អើលបន្តពីបានឃើញលោកអ៊ឹមជីវ៉ាបង្ខោះនៅក្លឹមសាមួយបង្ខំប្រាប់ឲ្យដឹងថាម្ដាយធေါ်ស្រីអូនសម្រាប់ធေါ်ជាតបានចេញមកយំសោកប្រាប់អំពីទុកលំបាករបស់ខ្លួនដាលតាំងពីខ្លៃជាម្ដាយធေါ်របស់ស្រីអូនមកគ្មានការងារធ្វើដោយគេកថាខ្លៃទៅជាម្ដាយធေါ်អាសេដ្ឋីហើយមិនខ្វះទីលុយមានផ្ទះទាំងល្វែងទាំងល្វែងប៉ុន្តែធាតពុតគឺมันមានល ਾਇ ដោយនៅក្នុងនោះលោកអឹមជីវាបានសរសេររៀបរំខ្ញុំផ្សារទាំងស្រុងថាតើប៉តទេម្ដាយធေါ်ស្រីអូនសម្រាប់ធម៌ជំនិនយំចេញមកបោកស្រ័យថាតាំងពីខ្លាយជាម្ដាយធေါ်មកគាត់ដាច់បាយហើយគ្មានលុយឡើយ ការបកស្រ াই បែបនេះបន្តពីតារាជើងចាស់រូបនេះបានធ្វើដំណើរមកជួបខ្ញុំបាទអឹមជីវានិងសំណ ोम ពោឲ្យខ្ញុំបាទជួយផ្សាយឲ្យដើម្បីក៏អមមហាជនមួយចំនួននិងអ្នកសិល្បៈខ្លះថាតារាជើងចាស់ម្នាក់នេះតាំងពីបានកូនធរជាសេដ្ឋីមកមានលុយច្រើនមានផ្ទះនៅមានប្រាក់ខែរាប់ពាន់ដុល្លារតែធាតប៉ុតគឺមិនដូចពាកគេនិយាយឡើយ ក្រោយពីបានឃើញការបង្ហាញរបស់លោកអឹមជីវ៉ាភ្លេមធ្វើឲ្យមហាជនសំដែងការភ្ញាក់ផ្អើលនិងមនឹកស្មានដល់ថាស្រីអូនទៅទួលម្ដាយធោះឲ្យបាយជីມັນខ្វល់បែបនេះមហាជនក៏កំពុងតែទន្ទឹងរង់ចាំមើលថាតើស្រីអូននឹងធ្វើការបោកស្រាយបែបណាថាតើស្រីអូនបានជួយអ្វីខ្លះដល់អ្នកម៉ែចាស្ទើរតែមិនជឿនោះទេមិនដឹងថាជាការពុតឬបែបណាបន្ទាប់ពីតារាសម្ដែងជើងចាស់ អ្នកមីងញឹមសុខាបានចេញមុខបកស្រាយរឿងពុតដែលតាំងពីខ្លាយទៅជាម្ដាយធေါ်របស់ស្រីអូនសម្រស់ធម្មជាតិមកគាត់ស្ទើតែកដាច់បាយហើយគ្មានលុយថែមទៀតគឺຖືឲ្យអ្នកសិល្បៈក៏ដូចជាមហាជនមួយចំនួនបានលើកឡើងថាតាំងពីខ្លាយទៅជាម្ដាយធေါ်សិទ្ធិមកមានលុយច្រើនមានផ្ទះមានប្រាក់ខែរាប់ពាន់ដុល្លារប៉ុន្តែការពុតគឺមិនមានដូចអ្វីដែលគេលើកឡើងឡើយ តើគូឲ្យអាណិតដល់គាត់ខ្លាំងមែនតើយើងមានតែរងចាំមើលទាំងអស់គ្នាថាតើបងស្រីអូននឹងចេញមុខបកស្រ াই បែបណានោះឬក៏មិនមានប្រតិកម្មញៀននឹងតាមដានបន្តទៀតចា៎តេតងពលរមីនេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានពលរមីថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា